KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបចោនៅសំភារៈបណ្ដាញទឹកនៅកម្ពុជាឈ្មោះនាំគ្រឿងចាក់ពីប្រទេសវៀតណាមមកធ្វើអាជីវកម្មលើទឹកដីខ្មែរចោតអាជ្ញាធរស្រុកបន្ទាយមាសថាមានការពាក់ព័ន្ធមេឈ្មោះដែលនាំគ្រឿងចាក់លោតឆាប់ពីប្រទេសវៀតណាមចូលមកធ្វើអាជីវកម្មលើទឹកដីខ្មែរកាលពីថ្ងៃម្សិលមិញបានចោតអភិបាលស្រុកបន្ទាយមាសនៃខេត្តកំពតថាបានចូលរួមខុបខិតធ្វើជាខ្នងបង្អែកឲ្យសកម្មភ
ដែលបានអនុញ្ញាតឲ្យលោកសហការជាមួយនឹងជនជាតិវៀតណាមនាំគ្រឿងចក្រកសិកម្មមកធ្វើអាជីវកម្មនៅចំណុចភូមិចុងស្រុកឃុំថ្មោតស្រុកក្នុងស្រុកបន្ទាយមាសនោះមែន ក្តីថ្លែងរបស់ឈ្មោះរូបនេះបានធ្វើឡើងបន្ទាប់ពីការពីថ្មីពេលថ្មីនេះលោកមូនលឿនអភិបាលស្រុកបន្ទាយមាសបានឆ្លើយបដិសេធថាមិនដឹងចំពោះសកម្មភាពធ្វើអាជីវកម្មដែលខុសច្បាប់របស់គ្រឿងចក្រវៀតណាមនៅចំណុចខាងលើប៉ុន្តែបើទោះបីជាដូច្នេះក្តីការពីថ្ងៃមិនសមិញលោកក៏បានថ្លែងផ្លាស់សម្ដីដែលទទួលស្គាល់ថាលោកបច្ចុប្បន្នអនុញ្ញាតឲ្យមានការចូលនាំចូលគ្រឿងចក្រពីប្រទេសវៀតណាមមកធ្វើអាជីវកម្មនៅក្នុងភូមិស
ងទៅនឹងបញ្ហានេះលោកច័ន្ទចេស្ដាអភិបាលខេត្តកំពតបានមានប្រសាសន៍ថាលោកកំពុងតែរកមុខចំណែកនាំគ្រឿងចាក់ពីប្រទេសវៀតណាមចូលមកធ្វើអាជីវកម្មលើទឹកដីខ្មែរព្រោះមិនមែនមានតែចំណុចខំថ្នោតនេះមួយទេចាគឺនៅមានតំបន់ផ្សេងផ្សេងទៀតនៅព្រំប្រទល់ខេត្តកំពតនិងប្រទេសវៀតណាមដែលលោកថានេះគឺជាទង្វើដ៏ខុសច្បាប់